ហ្នឹងហើយបងទឹកដុំចេកខ្ញុំមកកាលបានខ្ញុំមកចង់ផឹកខ្លាំងណាស់ដោយសារតែខ្ញុំកំងលើកមុនណារសជាតិវាដិតខ្លាំងណាលកជាតិហ្មង បានលយបងបានលយនេះទឹកសាឡាត់ ហ្នឹងហើយអូនហ្នឹងហើយហឹមលកឈ្ងុយហ្មងមើលតែក្លិនក៏ដឹងថាជាតិដែរហ្នឹងហើយអូនចាំបន្តិចទៀតណាបងបាញ់លុយឲ្យបងផឹកទឹកហ្នឹងរងថ្ងៃដើម្បីបានសាច់ស្អាតឥឡូវបងមើលទូរស័ព្ទសិនហារូបណាគេហ្នឹង ណែនាងឯងណាទៅយកទូរស័ព្ទគេថតមែនណា អត់ទេបងអត់ទេ អូនឹងឯងមិនយកទូរស័ព្ទយើងថតហ៎ អត់ទេបងអត់ទេអត់គឺរូបខ្ញុំទេរូបហ្នឹងប្រហែលជាកូនភ្លុះខ្ញុំទេបងខ្ញុំអត់ដឹងទេបងខ្ញុំអត់ដឹងទេណា ហឹមនៅអត់ដឹងទៀតទេលោកលោកប្រពន្ធជាងវិហារនេះហើយមនុស្សសម័យនេះពិបាកមែនតើគេខ្វញប្រពន្ធហ្នឹងហើយរលេះដោះសារទៀត បងខ្ញុំឆ្លុះគ្នាឯងហើយខ្ញុំទៅនាំមកអ្នកឆ្លុះគ្នាដាច់មួយ10ឆ្នាំ ឃើញអត់នាងឯងណាចង្រៃដល់ហាងគេដាច់ម៉ូយគេអើយយើងណាមិនទុកនាងឯងនៅទីនេះខ្ញុំទៅឆ្ងាយនឹងឲ្យបងឲ្យខ្ញុំសុំទោសផងណាមក អូនអើយគេទឹកដើមឈើឆាឆាយ10ខែមក អឺហើយនឹងនេះដាក់សោះស្អីគេពេញហ្នឹងហាជួយ ជួយជួយណាគេបងបងឲ្យប្រែតិចមើលខ្ញុំចង់ចេះដឹងគេ ហ្នឹងហើយនាងបើនាងចង់ដឹងខ្ញុំប្រាប់នេះនារីម្នាក់នេះបានថតរូបឡាក្នុងទូរស័ព្ទរបស់ខ្ញុំហើយខ្ញុំបានឃើញអសរជួយប្រហែលជាបុរសនោះមាញ់ធ្វើបាបគាត់ហើយ អូ100%ហ្នឹងហើយបរោះស្អីក៏សាហាវមែនតែបាត់ស្ត្រីហ្នឹងហ៎ ហ្នឹងហើយឥឡូវតើយើងជួយហ្មងហើយ បងទឹកដើមចេកបងឯង10កែតាន់បានទេណា អូខ្ញុំជួយបងជួយវាសំខាន់ជាង ហាហាបច្ចឹកហា ហើយដល់មួយថ្ងៃអត់ផុតដើមចេកនេះទៀតហឹមដូចគេថាតើតែផុតដើមចេកនេះតើតែដល់កន្លែងយើងនៅអូយឆ្ងាយខ្លាំងណាស់ ភ្លីមអើយភ្លីមអើយភ្លីមអើយ ណែពលីមកក្បាលឯងស្អីហើយមកត្រដាក់រដូនគ្នាហ្នឹងណែទោះបីពលីមកក៏យើងមិនភៀមពេលខ្លីដែរព្រោះយើងអត់បានធ្វើអីខុសទេ បាយមកជួយខ្ញុំមែនបងខ្ញុំអត់កូនបាយច្រើនណាស់តែបាយធ្វើអំពើល្អ ហ្នឹងហើយខ្ញុំចិត្តល្អទីណាមានហេតុការណ៍អាក្រក់ខ្ញុំតែងតែមកជួយរហូតខ្ញុំគឺជាវីរៈបុរស អីទឹក10កែឲ្យលុយមក ហើយហេតុការណ៍ប៉ុណ្្នឹងហើយនៅទាលុយទៀតទឹក10ខែរំតាបាត់ផឹកមកទាលុយស្អីគេហ៎ ខ្ញុំទាលុយឯងខ្ញុំទាលុយពូនោះ អឺផ្លេចអីលុយអូជម្រាបសិនបានអត់តែឯងចាំសួង អត់បានទេពូហឹកហើយត្រូវឲ្យលុយឯហ្នឹង ចុះចាំឲ្យមិនអាទឹកផឹកបង្កើតសោះហ្នឹងមកទៀនលុយទៀតស្អីគេជួយមនុស្សសំខាន់ជាង ជួយនឹងមិនសំខាន់ទេសំខាន់តែទឹកខ្ញុំសំខាន់ជាង សំខាន់សំខាន់នៅចាំខ្ញុំបានលើកដើមចេកហ្នឹងទៅក្លុកទឹកដើមចេកឲ្យវិញ អញ្ចឹងក៏បានដែរតើណា ហឺអញ្ចឹងអញ្ចឹងបានទៅមកមកចូលសាច់កាយយើងវិញលោកឯងត្រូវទៅចូលគុកដោយសារតែចាប់មនុស្សមិនដឹងទៅណាទៅណីអី មានចាប់តាណាតាណីលោកខ្ញុំមកយកប្រពន្ធខ្ញុំទៅធ្វើមុខតើដោយសារឯប្រពន្ធខ្ញុំអត់ចេះធ្វើមុខអីព្រោះប្រពន្ធខ្ញុំជាអ្នកមានមហាសាលអញ្ចឹងណាខ្ញុំមកយកប្រពន្ធខ្ញុំទៅធ្វើមុខឲ្យស្អាតតើ អូចឹងហ៎អ្នកនាងឲ្យរឿងហ្នឹងប៉ះតចោ ប៉តាបងដោយសារខ្ញុំមកដើរបាយជួយឲ្យជួយគាត់គាត់ណាកុំយកខ្ញុំមកតំផាន់មុខអីខ្ញុំអត់ចូលចិត្តទេបងអើយព្រោះអីខ្ញុំស្ដាយលុយឲ្យគាត់តែចាចង់ឲ្យខ្ញុំមកធ្វើខ្លួនស្អាតស្អាតចឹងតាមប៉តារឿងណាតែមានបងអរគុណតែទឹកចិត្តដែលបងឯងខំតាមខ្ញុំមកជាយូរឆ្នាំ ហើយខាតពេលខ្ញុំអស់គ្រាន់តែអញ្ចឹងសោះណា អូនឯងក៏អញ្ចឹងដែរអូនឯងបើមិនចង់ make up អូនឯងសប្បាយសរសេរជួយធ្វើអីអូនឯងមិនប្រាប់បងមក ខ្ញុំប្រាប់បងឯងតាតែបងមកស្ដាប់ខ្ញុំបងនៅចាប់បខំខ្ញុំតែអញ្ចឹង អើយមកបងជប់បខំហើយបើអត់ចង់ make up មកបងនំទៅផ្ទះវិញ